ខ្ញុំបាទឈ្មោះជាច័ន្ទពោអាយុឥឡូវវា60ជាងហើយហើយខ្ញុំបញ្ចូលសម្លេងកុនហ្នឹងគឺជាអ្នកបញ្ចូលសម្លេងកុនហ្នឹងតាំងពីឆ្នាំ1982តាំង82មកហ្មងបងបាទបាទតាំងពីឆ្នាំ1982ដែលខ្ញុំរំដោះ79ហើយខ្ញុំចូលមកទីក្រុងភ្នំពេញគឺខ្ញុំរៀននិយាយកុនហ្នឹងតាមចាស់ចាស់ចំនួនមុនណាបាទជាង40ឆ្នាំជាង40ឆ្នាំហើយខ្ញុំពូខ្ញុំឆ្ងល់ចាពូនឹកឃើញអីទៅបញ្ចូលសម្លេងតិនហ្វីហ្នឹងទៅជាសម្លេងបែបហ្នឹងអញ្ចឹងដោយសារថាខ្ញុំនឹងចូលចិត្តនិយាយកុនពីដើមមកយើងនិយាយកុនតាំងពីឆ្នាំ82ហ្នឹងយើងមិនមែននិយាយបញ្ចូលសម្លេងវីដេអូអញ្ចឹងទេយើងនិយាយជា feel កុនជា feel កុនអា feel ម៉ាស៊ីនគេប្រចាំងមាន feel អីទៅអញ្ចឹងទៅយើងដើរបញ្ចូលតាមមូលដ្ឋានកងទ័ពហ្នឹងគឺនិយាយផ្ទាល់ហ្មងកាន់មីក្រូនិយាយអញ្ចឹងអូខេចាក់កុនទៅយើងបញ្ចូលយើងប្រចាំង feel កុនប្រចាំងទៅអញ្ចឹងទៅយើងភ្នែកយើងខំមើលអញ្ចឹងទៅមើលអញ្ចឹងទៅយើងកាន់ប្រូលហើយយើងដាក់មីក្រូអញ្ចឹងយើងនិយាយអញ្ចឹងមានអាកន្លែងចុច mixer ampli ឯនៅមុខយើងអញ្ចឹងបាត់បើកអញ្ចឹងទៅហើយយើងកាន់គឺថាកុនហ្នឹងយើងនិយាយរហូតគឺនិយាយបើថាកុនហ្នឹង2ម៉ោងគឺអង្គុយនិយាយ2ម៉ោងហ្នឹងរហូតអត់មានទៅងើបទៅនោមអត់មានទៅអីទេព្រោះអ្នកប្រចាំងគេពឺតែប្រចាំងអញ្ចឹងទៅចូលទៅវាស្រែកវាលូតអីណាដេញអីស្អីអញ្ចឹងថាហាខ្លះនិយាយក្រៅអើយដេញមកដេកសន្តាគារអីស្ងាត់មើលតែសន្តាគារខ្មោចហ្នឹងណាអានឹងអាចពូនិយាយថាពេលដែលដើរលេងក្នុងព្រៃឬដើរលេងទីឋានណាយើងកុំកកោកកាយអលែអឡោនិយាយសម្ដីដែលឲ្យគេមិនសុខចិត្តពូពូទៅសន្តាគារខ្មោចអញ្ចឹងហ៎ហើយណោស្ងាត់ជាអាចជើងអាតណៅយើងក្អេងក្អាងយើងអាគេហៅនិយាយកំឡាខ្លួនអញ្ចឹងណាបាទដល់ពេលនេះដូចអាទ្វារនោះអាទ្វារក្មេងចូលនោះអាទ្វារបើកចំហហ្នឹងអាយើងឈរមុខចឹងហ្នឹងយកវាលើបាត់ខ្លួនវាហ្មងក្រាំងមកទៅហឹងមកទៅហឹងហ្មងហ្នឹងមកទៅហឹងក្រាំងចឹងតែអាក្មេងនៅក្នុងនោះ4នាក់បាត់ក្រាំងទៅលាលុតលឿងអាយចុះអាកាលយើងបើកចូលទៅយើងមិនមានអាកាតអាកាតគេមិនសោកទៅវាមិនឆេះភ្លើងបាទហើយដល់ពេលដដើបើអាលកឺកាតនេះយកមកទៅវាស្រេចអញ្ញេអញ្ញៃស្រេចចាចហើយជួរឿងអីអាបន្ទប់នឹងមិនក៏ត្រូវទៅលូតសាវលូតអាលើបាត់បាទស្រាប់ថាយើងនៅក្រៅអានេះចាស់ចាងអង្គុយពងហោហាឥឡូវយើងអាណាទៅដេកបន្ទប់ណាដេកបន្ទប់ណាព្រោះយើងយកអាបន្ទប់ជាប់ជាប់គ្នាហ្នឹងបាទក្រាំងមកមានទេអត់បើកអត់បានបើកពីក្នុងមកវិញបើកពីក្រៅអត់បានពីក្រៅបើកបានទេពីក្នុងបើកបានបើកបានជួយវិកាប់ហើយនោះបាទតើកាប់អីពីក្រៅបើកបានបើកមិនបានបើកមិនបានហើយដល់ចឹងយើងស្រែកឲ្យក្មេងនៅខាងក្នុងនោះវាស្រែកយំអាយ៉ែយ៉ាយចឹងហើយវាដាច់ភ្លើងទីល្ងិតថាឲ្យវាកុំភ័យម៉ែឪនៅក្រៅនេះទេដើរមកបើកទ្វារមកវានាំគ្នាលោតផ្ដុំគ្នាទៅលើពូកខាងការចូលទៅភ្លើងគេសុវ័យចិត្តគេមិនលោតទៅមុនដល់ចឹងទៅដើរមកបើកទៅបានបើកបានចាប់ដើមហឺជុលដេកបន្ទប់ហ្នឹងណាដោបន្ទប់ដោបន្ទប់ឯងឥឡូវទៅប្រាប់នេះសັບដោបន្ទប់ឲ្យអានេះសັບឡើងមកវាមិនឡើងមកទេវាឡើងមកទេឥឡូវបងឯងមកចង់ដោបន្ទប់ហ្នឹងក៏ដោទៅណាប៉ិនបងឯងទៅបន្ទប់បងឯងដើរតាមបងឯងដើរខាងស្ដាំដៃបន្ទប់ហ្នឹងទៅហើយមានផ្លូវធំមួយបងឯងបកទៅក្រោយហ្នឹងទៅហើយបងឯងកាច់មកវិញមកយកអាបន្ទប់ទល់ខ្នងអាបន្ទប់ហ្នឹងបាទបាទអញ្ចឹងណាតាមពិត
អាសន្តាគារហ្នឹងគេនិយាយប្រាប់មានណាដែលយើងនិយាយឲ្យមានគេស្លាប់គេស្លាប់នៅស្រីដាក់ក្រមអាខែខែហ្នឹងតាអាហ្នឹងហ៎ហើយវាឲ្យឯងទៅដេកអាបន្ទប់មួយគេហៅចុងអាចុងកែងអាកែងហ្នឹងប៉ុនយើងអាចមើលទៅឃើញភ្នំមើលទៅអីជាប់អាបន្ទប់ហ្នឹងហើយអាមុខបន្ទប់ឯដេកហ្នឹងលេងមានខែមួយទុកចោលទៀតហើយអាកំពុងថាក៏គ្រប់ក្រាក់ហ្នឹងគេចពីហ្នឹងមកដើរមកស្ាប់ថាឃើញមើលយើងដូចថាយើងដើរមកយើងដូចដើរចុះលើអញ្ចឹងយើងមិនកាច់ចូលអញ្ចឹងស្ាប់ដើរចូលមកស្ាប់ជើងមើលពីចង្អាយទៅឃើញមនុស្សស្រីអង្គុយលើខែហ្នឹង